เนื้อเปยยังทะเลตึกเจ็ดสักเพียบหรือว่ายังเหมือนละอ้อภาษากบอันเจ็ดไอ้พระเยซูกงแต่เมียนเป็นบัญชีเอาเยิ้งเตอร์กลังเสียงเตียดดำใบเอาเยิ้งอาบน้ำสักเพียบระบอบพระองค์อย่างสมรมเชียพ้นลือขนมตีโงเงินเนนาดาตามขยมเนนูบัดคุณเนบสัวบองพระโอนยังตึงออกคเนียดดเจสาวิยะระบอบพระเยซูได้มวยทางไงมวยทางไงยังบานสดับพระบรรทูลระบอบพระเจ้าเมจ้าจุงการยังเบิกมือตามกรรมวิธี RVA หรือก็ยังอาจเติบพระวิหารทางไงนี้พระบรรทูลระบอบพระองค์ធ្វើឲ្យយើងមានអារម្មណ៍ថាយើងកំពុងរួមធ្វើដំណើរជាមួយព្រះយេស៊ូវព្រះអង្គកំពុងទៅណាព្រះអង្គកំពុងទៅក្រុងយេរូសាឡិមទៅធ្វើអីទៅលើកនេះគឺដើម្បីសោយរាជសោយរាជរបស់ព្រះអង្គមានថាសោយទីបង្គត់ហើយក្រោយមកដើម្បីទៅបំពេញកម្រងការរបស់ព្រះបិតាបាទបងប្អូននៅក្នុងការធ្វើដំណើរនឹងក៏មានអ្នកខ្លះស្គាល់ព្រះអង្គមានអ្នកខ្លះអត់ស្គាល់ព្រះអង្គមានជាពិសេសនៅតំបន់មួយដែលពិបាកទទួលព្រះអង្គគឺសាម៉ារីហេតុដូច្នេះព្រះយេស៊ូវបានចាត់សាវកឲ្យទៅមុនព្រះអង្គជ្រើសរើសមនុស្សខ្លះឲ្យទៅមុនដើម្បីរៀបចំឲ្យព្រះអង្គចូលនៅក្នុងភូមិនឹងបើសិនបងប្អូនពិចារណាចំណុចនេះហាក់ដូចជាព្រះអង្គចាត់ឲ្យយើងដែរព្រះអង្គចាត់ឲ្យយើងទៅនៅគ្រប់ទីកន្លែងដែលបងប្អូនរស់នៅដើម្បីឲ្យយើងហាក់ដូចជាសាវកម្នាក់ដែលត្រៀមចិត្តកំណត់របស់អ្នកជំនាញយើងជាពិសេសបងប្អូនដែលនៅក្នុងក្រុមគូសាដែលមិនតន់ស្គាល់ព្រះបន្ទូលជាបងប្អូនកាន់សាសនាផ្សេងជាឱកាសមួយល្អដែរដើម្បីបងប្អូនត្រៀមចិត្តរបស់គេដើម្បីទទួលព្រះយេស៊ូវពិតមែនខ្លះយើងមិនអាចនិយាយបានឬក៏ខ្លះយើងអាចពិបាកនិយាយដូច្នេះកុំអន់ចិត្តអីសាវកជួបបញ្ហានេះហើយដែរលោកហ៊ុនដុនគាត់ខឹងចង់បណ្ដាសាតែព្រះយេស៊ូវស្ដីបន្ទោសពួកគេខ្លាំងដែរគុំធ្វើរបៀបនឹងរបៀបនឹងគេហៅរបៀបសងសឹកដែលមិនជាផ្លូវរបស់ព្រះជាម្ចាស់ទេព្រះអង្គក៏ទៅភូមិផ្សេងទៅលោកហ៊ុនដុនអ្នកដែលអាចទទួលព្រះអង្គបានបាទបងប្អូននៅក្នុងជីវិតរបស់យើងនាំផ្លូវរបស់ព្រះយេស៊ូវដែរយើងនាំជំនឿយើងបង្ហាញសក្តិភាពនៅពេលយើងធ្លាក់ទឹកចិត្តសក្តិភាពរបស់យើងមិនល្អប្រសើរកុំអន់ចិត្តអីព្រះយេស៊ូវគង់តែមានព្រះបញ្ជាឲ្យយើងទៅកន្លែងផ្សេងទៀតដើម្បីឲ្យយើងអាចប្រនសក្តិភាពរបស់ព្រះអង្គយ៉ាងសមរម្យសូមព្រះជាម្ចាស់លើកទឹកចិត្តបងប្អូនបង្ហាញសក្តិភាពនៅគ្រប់ទីកន្លែងដែលបងប្អូនរត់នៅពិតជាព្រះយេស៊ូវនឹងប្រទានពរឲ្យបងប្អូនជានិច្ចសូមព្រះជាម្ចាស់ប្រទានពរឲ្យអស់បងប្អូនដែរ